អរគ្នាអឺជួបគ្នាម្ដងទៀតក្នុងវីដេអូផងដែរខ្ញុំនឹងយកប្រយោគជាភាសាចិនដើម្បីមកចែករំលែកជាមួយនឹងអ្នកទាំងអស់គ្នាហើយបើអ្នកទាំងអស់គ្នាគិតថាប្រយោគនេះមានប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាអាចចម្លងវាទុកឬក៏ចុច share ដើម្បីយើងមើលថ្ងៃក្រោយបាទអញ្ចឹងឥឡូវយើងកុំឲ្យខាតពេលវេលាយូរនេះគឺជាប្រយោគយើងប្រើប្រាស់ក្នុងការងារដែរអញ្ចឹងអឺប្រយោគទី1នេះយើងអានថា我明我明白该怎么做了。我明白该怎么做了。ម្ដងទៀត我明白该怎么做了ប្រហែលខ្ញុំយល់ច្បាស់ថាគួរធ្វើយ៉ាងណាហើយអញ្ចឹង我ខ្ញុំ明明白明白ហ្នឹងគឺ明白ហ្នឹងគឺយល់该គួរ怎么做ធ្វើយ៉ាងយ៉ាងណាហើយឬក៏យ៉ាងម៉េចហើយ怎么做ហ្នឹងគឺយើងអាចប្រែថាធ្វើយ៉ាងណាឬក៏ធ្វើយ៉ាងម៉េចហើយហ្នឹងឯងអញ្ចឹងយើងអាចអានម្ដងទៀត我明白该怎么做了ខ្ញុំយល់ច្បាស់ថាគួរតែធ្វើយ៉ាងណាហើយឬក៏យ៉ាងម៉េចហើយនេះអឺឧទាហរណ៍ក្នុងប្រយោគដែលយើងគេប្រាប់យើងពីវិធីអីមួយអញ្ចឹងណាយើងយល់យើងដឹងយើងអាចនិយាយយ៉ាងបានហើយឬមួយក៏យើងអាចឆ្លើយខ្លីៗយើងអាចថា我明白了我明白了ខ្លះខ្ញុំយល់ហើយក៏បានដែរតោះឥឡូវយើងមើលប្រយោគទី2អឺយើងអានថា我们现在又接到了另一个项目，请大家努力工作。ម្ដងទៀត我们现在又接到了另一个新项目，请大家努力工作。ចឹងប្រែជាភាសាខ្មែរពេលនេះពួកយើងទទួលបានគម្រោងមួយទៀតហើយសូមអ្នករាល់គ្នាឬក៏អ្នកទាំងអស់គ្នាប្រឹងប្រែងធ្វើការងារចឹងឥឡូវយើងមកមើលពាក្យ我们ពួកយើង现在ឥឡូវនេះ又又ហ្នឹងគឺប្រែទៀតហើយណាទៀតហើយចឹងឬក៏ថែមទៀត又接到了接到了ហ្នឹងជាហ្នឹងគឺទទួលបាន又接到了អឺទទួលបានទទួលបានអីគេ另一个另一个ហ្នឹងគឺមួយផ្សេងទៀត另一个项目项目ហ្នឹងគឺគម្រោងហ្នឹងអញ្ចឹងយើងបូកចូលគ្នាអឺ又接到了另一个项目ថាយើងទទួលបានគម្រោងអឺទទួលបានគម្រោងផ្សេងមួយទៀតហើយហ្នឹង请大家សូមអ្នកទាំងអស់គ្នា努力工作អញ្ចឹង努力工作យើងអាចប្រើប្រឹងប្រែងធ្វើការងារឬក៏ខិតខំធ្វើការងារក៏បានដែរបាទអញ្ចឹងពាក្យ努力គឺខិតខំឬក៏ប្រឹងប្រែង工作ការងារហ្នឹង请大家努力工作សូមអ្នកទាំងអស់គ្នាខិតខំប្រឹងប្រែងការងារបាទអញ្ចឹងឥឡូវយើងមកមើលប្រយោគនៅខាងក្រោមមួយទៀតបាទអញ្ចឹងប្រយោគនេះយើងអានថា我明天可以ឡំម្ដងទៀត我们明天可以开工了我们明天可以开工了បាទថ្ងៃស្អែកពួកយើងអាចចាប់ផ្ដើមដំណើរការហើយហ្នឹង我们ពួកយើង明天ថ្ងៃស្អែក可以អាច开工开工ចាប់ដើមដំណើរការឬក៏ចាប់ដើមអឺដំណើរចាប់ដើមធ្វើការហ្នឹង开工了ចាប់ដើមដំណើរការហើយហ្នឹង我们明天可以开工了ពួកយើងថ្ងៃស្អែកគឺអាចចាប់ដើមដំណើរការហើយបាទអញ្ចឹងមេរៀនយើងគឺដល់ត្រឹមហ្នឹងហើយបើសិនជាការចែករំលែកខ្ញុំមានចំណុចខ្វះខាតឬក៏លើសលួត្រង់ណាសូមអធ្យាស្រ័យផងអឺអញ្ចឹងអឺសង្ឃឹមថាមេរៀនទាំងអស់នេះពាក្យទាំងអស់នេះអាចជួយដល់ការងារអ្នកទាំងអស់គ្នាបានអញ្ចឹងអរគុណច្រើនជួបគ្នាក្នុងវីដេអូថ្មីបន្ថែមទៀត។